ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃថ្ងៃនេះយើងមកធ្វើការចែករំលែកតកតងជាមួយនឹងប្រធានបទមួយដែលនិយាយអំពីតើការត្រាំបន្លែក្នុងទឹកអំបិលតើអាចកម្ចាត់រាល់នៅសារធាតុពុលបានដែរឬទេចាដល់យើងទៅលើកាសែតកសន្តិភាពណាគាត់បានចេញបកស្រាយនឹងធ្វើការបកស្រាយដល់យើងទៅតាមការស្រាវជ្រាវពីប្រទេសសហរដ្ឋអាមេរិកហើយនឹងប្រទេសចិននិងអ្នកស្រាវជ្រាវមួយចំនួនទៀតចាហ្នឹងហើយបងប្អូនពុកម៉ែបងប្អូនយើងតែងតែដឹងថាជាទូទៅហ្នឹងអ្នកម្ដាយម្នាក់មេផ្ទះណាគាត់តែងតែចែករំលែកបទពិសោធន៍ហ្នឹងគាត់តែងតែប្រាប់ថាបន្លែផ្លែឈើដែលយើងបានទិញមកពីផ្សារហ្នឹងមុននឹងយើងញ៉ាំឬក៏មុននឹងយើងយកវាទៅធ្វើម្ហូបហ្នឹងគឺត្រូវត្រាំទឹកអំបិលសិនដើម្បីឲ្យវាបាត់បង់នៅសារធាតុគីមីអីផ្សេងផ្សេងចឹងទៅណាអញ្ចឹងហេតុនោះហើយណាយើងចង់ដឹងថាតើការដែលយើងយកទៅត្រាំជាមួយទឹកអំបិលហ្នឹងតើវាមានប្រសិទ្ធភាពបែបណាហើយតើការធ្វើបែបនេះត្រឹមត្រូវដែរឬទេណាពុកម៉ែបងប្អូនអញ្ចឹងនៅក្នុងនេះគឺយើងមានការអះអាងថាការលាងបន្លែជាមួយនឹងទឹកអំបិលมันអាចជួយកម្ចាត់បាក់តេរីនិងថ្នាំសម្លាប់សត្វល្អិតបាននោះទេប៉ុន្តែវាក៏បណ្ដាលឲ្យសារធាតុគីមីនិងបាក់តេរីជ្រាបចូលទៅក្នុងទៅវិញផងដែរចា៎អញ្ចឹងសួរថាតើការធ្វើដូចម្ដេចដើម្បីយើងអាចសម្អាតបន្លែហ្នឹងពីថ្នាំសម្លាប់សត្វល្អិតចា៎អញ្ចឹងដើម្បីប្រឈមនឹងបញ្ហានេះណាគឺយើងមានមានការស្រាវជ្រាវដែលយើងបានដកស្រង់ចេញពីក្នុងទស្សនវដ្តី Nano Letter របស់សមាគមគីមីអាមេរិកអ្នកជំនាញគាត់បានឃើញថាការលាងបន្លែផ្លែឈើនៅក្នុងទឹកมันអាចយកថ្នាំសម្លាប់សត្វល្អិតចេញបានទាំងស្រុងនោះទេប៉ុន្តែវាអាចធ្លាយចូលតែមកសម្បកចូលទៅក្នុងសាច់បន្លែឬក៏ផ្លែឈើយើងខាងក្នុងលើពីនេះអ្នកក្រុមស្រាវជ្រាវចិនមួយចំនួនក៏បានចុះផ្សាយអំពីលទ្ធផលពិសោធន៍លម្អិតដើម្បីបញ្ជាក់ថាថ្នាំសម្លាប់សត្វដុតនៅតែអាចជួបនឹងអាហារបន្ទាប់ពីលាងរួចចឹងនៅក្នុងនេះគឺយើងមានវិធីសាស្ត្រ3ដែលមានប្រសិទ្ធភាពក្នុងការយកថ្នាំសម្លាប់សត្វល្អិតចេញគឺទី1ការបកសំបកទី2ការលាងជាមួយនឹងដំណោះស្រាយគីមីនិងទី3គឺស្រុះនៅក្នុងទឹកពុះចាឬក៏ទឹករំពុះនោះឯងជំនួសឲ្យការប្រើទឹកអំបិលយើងអាចត្រាំក្នុងទឹក solution baking soda នឹងឲ្យបងប្អូនយើងអត់ស្គាល់អីគេ solution baking soda ហ្នឹងគឺយើងអាចប្រើជាមួយនឹងទឹកខ្មេះអ្នកជំនាញបានណែនាំទៀតថាការដែលយើងយកបន្លែផ្លែឈើទៅត្រាំជាមួយនឹង solution soda ឬក៏ទឹកខ្មេះហ្នឹងវាអាចជួយកម្ចាត់សត្វល្អិតនៅថ្នាំសម្លាប់សត្វល្អិតនឹងជាច្រើននៅក្នុងផលិតផលដែលយើងបានទិញហ្នឹងប៉ុន្តែយោងទៅតាមអ្នកស្រាវជ្រាវផ្សេងទៀតណាវិធីដែលល្អជាងគេហ្នឹងគឺការលាងគឺត្រូវបានណែនាំដោយយកថ្នាំសត្វល្អិតចេញនោះគឺការបកសំបកចេញតែម្ដងហើយនេះគឺជាដំបូន្មានប៉ុន្តែការសម្រេចចិត្តធ្វើការអនុវត្តធ្វើហ្នឹងវាអាស្រ័យទៅលើបងប្អូនជាអ្នកញ៉ាំហ្នឹងថាតើយើងបកសំបកវាដែរអត់មុននឹងញ៉ាំអាស្រ័យទៅលើទម្លាប់របស់យើងរៀងៗខ្លួនចា៎អញ្ចឹងការបកស្រ័យនេះគឺយើងមានប៉ុណ្្នឹងអញ្ចឹងយើងអាចសរុបមកវិញថាតកតងជាមួយនឹងការយកបន្លែផ្លែឈើទៅត្រាំជាមួយនឹងទឹកអំបិលហ្នឹងគឺมันមានប្រសិទ្ធភាពទេណាអញ្ច
ចឹងគឺវាអាចបានត្រឹមតែរៀងលៀងជំរះដីជំរះអីធម្មតាអញ្ចឹងណាបងប្អូនឲ្យផ្ទុយទៅវិញវាបែរជាអាចសារធាតុគីមីនឹងចូលទៅតោងជាប់ទៅវិញណាអញ្ចឹងវិធីសាស្ត្របន្ទាប់ធ្វើម៉េចដើម្បីឲ្យមានប្រសិទ្ធភាពគឺយើងអាចបកសំបកវាចេញណាបងប្អូនផ្លែឈើយើងអាចចិតសំបកវាចេញមុនយើងញ៉ាំហើយបន្លែយើងអាចយើងអាចបកសំបកវាបន្លែដែលយើងមិនបកសំបកបានយើងអាចស្រស់នឹងទឹកក្តៅយកត្រាំជាមួយទឹកខ្មេះចឹងណាបងប្អូនហើយវិធីសាស្ត្របន្តនឹងគឺនៅលើបងប្អូនជាអ្នកសម្រេចចិត្តឯតើគួរអនុវត្តឬក៏អត់ឬក៏យ៉ាងណាវាអាស្រ័យទៅលើបងប្អូនដែរចឹងណាបងប្អូនចឹងនៅក្នុងការបកស្រាយនេះគឺមានប៉ុណ្ណឹងហើយសូមអរគុណបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់ហើយបើសិនជាការបកស្រាយរបស់យើងមិនបានល្អគ្រប់គ្រាន់ឬក៏មានការខ្វះខាតដល់ត្រង់ចំណុចណាបងប្អូនអាចជួយខមមិនដើម្បីជាដើមទុននៅក្នុងការអាប់ដេតបន្តទៅមុខទៀតអញ្ចឹងណាបងប្អូនចាសូមអរគុណមែនទែនសម្រាប់ការស្ដាប់ពេលវេលាដ៏មានតម្លៃបងប្អូនដែលបានស្ដាប់ណាហើយនឹងឲ្យអរគុណមែនទែនសម្រាប់មតិយោបល់ឬគុណផ្សេងៗអរគុណជំរាបលាបងប្អូន